បញ្ហាគ្រឿងញៀនសាជាថ្មីម្ដងទៀតគឺនៅខេត្តបន្ទាយមានជ័យនេះវិញគឺកំពុងចែកចាយគ្រឿងញៀនត្រូវអាវុធហັດចាប់ខ្លួនយុវជនចំនួន2នាក់ត្រូវបានកម្លាំងអាវុធហັດក្រុងប៉ោយប៉ែតខត់ខ្លួនជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះនៅសង្កាត់ផ្សារកណ្ដាលខណៈពួកគេកំពុងធ្វើសកម្មភាពចែកចាយគ្រឿងញៀនលោកសប៊ុនសឿងមេវិជាការរងកងរាជអាវុធហັດទទួលលើការងារគ្រឿងញៀនបានឲ្យដឹងថាបន្ទាប់ពីទទួលបានដំណឹងពីប្រជាពលរដ្ឋថាមានករណីជួញដូរគ្រឿងញៀនត្រង់ចំណុចនោះកម្លាំងអាវុធហັດក្រុងប៉ោយប៉ែតដឹកនាំដោយលោកជាដាមេវិជាការអាវុធហັດក្រុងបានចុះទៅភ្លាមនិងគាត់ខ្លួនជនសង្ស័យចំនួន2នាក់ជាក់ស្ដែងនៅនឹងកន្លែងដែលពួកគេមានឈ្មោះរិនណាងភេតប្រអាយុ16ឆ្នាំនឹងឈ្មោះគុនតួភេទប្រុសអាយុ20ឆ្នាំអ្នកទាំងពីររស់នៅក្នុងសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យជាមួយការខ្វាត់នេះកម្លាំងដកហូតបានគ្រឿងញៀនប្រភេទមេតាំហ្វេតាមីនទឹកកកចំនួន2ថង់តូចម៉ូតូចំនួន1គ្រឿងទូរស័ព្ទដៃចំនួន3គ្រឿងប្រាក់ខ្មែរចំនួន 53,000 រៀលនិងប្រាក់ថៃចំនួន800បាតបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់ត្រូវកម្លាំងកងរាជអាវុធហត្ថកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធី